Boostrong King of Power គុនខ្មែរគូមិត្តភាពអន្តរជាតិកម្ពុជាម៉ារ៉ុកទឹកទី1 Round 1 បាទទស្សនិកជនបាទទស្សនាការប្រកួតគូអន្តរជាតិបាទលៀបរដ្ឋាបាទអ្នកខាងបន្ទាយមានជ័យបាទគុនខ្មែរហើយនៅខាងម៉ារ៉ុកឯអូហូយបាទធាក់ស្ដាំសាឡាអេដាំងបាទមេតមហាម៉ាត់សាឡាទេបាទកីឡាកររបស់ម៉ារ៉ុកបាទកីឡាករម៉ារ៉ុកក៏ស្ថិតនៅក្នុងទ្វីបអាហ្វ្រិកដែរបាទតែអាហ្វ្រិកបាទស្បែកស ឆ្វេងស្ដាំអូយបាទលៀបរដ្ឋាបាទអ្នកលេងកំដាប់ដៃជង្គង់ជង្គង់ជង្គង់សងអូយកែងរបស់សាឡាសាឡាចង្វាក់គាត់ចេញចូលណែមានចូលមានចេញក៏ញាក់ចោញាក់ឡើងរដ្ឋាក៏គៀងអញ្ចឹងបាទគៀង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 បាទប្រយ័ត្នចូលកលៀនសង្វៀនហ្នឹងចូលដល់ដែនដីរបស់លៀបរដ្ឋាហើយបាទកលៀនសង្វៀនអូយបាទលហើយអីណែលហើយសក់ក្រហមបាទលហើយសក់ អាសក់របស់សាឡាហ្នឹងពណ៌ដូច Boost Strong អញ្ចឹងបាទសាឡាថយថយរីឯរដ្ឋាហ្នឹងគាត់មួយមួយរបៀបថាកំពុងតែគៀងគៀងឲ្យចូលបេនសិនបាទអើមើលទៅមើលទៅសាឡាដូចមិនចង់មិនតន់ចង់ចូលបេនទេអូយបាទខ្នងដៃអេសូបាទសាឡារៀងរៀងដកថយសិនកែឆ្វេងស្ដាំដល់ស្ដាំថងធាក់ស្ដាំមួយដល់ស្ដាំមួយទៀតរបស់លៀបរដ្ឋាជង្គង់ បាទរដ្ឋាក៏ឆ្លាតដែរបាទគាត់អត់ដេញទេគាត់នៅតែកដាកដាសង្វៀនបាទគៀងគៀងឲ្យយឺតតែសៃយឺតតែសងសិនបាទដឹកទី1សាឡាតោះស្ដាមរបស់រដ្ឋាសាឡាតោះឆ្វេងរៀងស្រាលបាទសាឡាតាមមើលគាត់មិនបដូរនៃការតតទេបាទអាចថាបដូរកម្រាប់ដៃច្រើនជាងបាទមើលជើងរបស់សាឡាអាចអាចថាមិនសូវធ្ងន់បាទតែកម្រាប់ដៃអាចថាម្នាក់មួយចានទឹកមួយចានគោកតែរដ្ឋាបងប្អូនដឹងហើយបាទដៃរបស់រដ្ឋាស្ដាំឆ្វេងលឿនណាស់បាទ ដល់ចុះធាក់ស្ដាំរបស់សាឡារៀងប្រយ័ត្នដូចគ្នាទឹកទី1បាទបើនិយាយអំពីចង្វាក់ចេញចូលលវងតាវិញគឺបាទសាឡាគាត់លឿនរហ័សបាទបាទឆ្វេងស្ដាំឆ្វេងស្ដាំអូយបាទចាប់កាច់ពវលបាទលឿនរហ័សដូចលោកគ្រូនួនភិរមកាលពីក្មេងហ្នឹងបាទអូបាទឆិលឆិលលោតចុះលោតឡើងតែថាឆ្វេងមួយទៀតអូយបាទចូលពេញទៅម្ដងបាទកណ្ដាលអីនេះ បាទបបោមាត់បាទកែងស្ដាំបាត់ជាប់អូយបាទនិយាយវាថារដ្ឋាវិញចិត្តតែជាក់ដូចតកកបាទទឹកទី1នេះហែស្ដាំទុតកាត់ចតុលបានបាទចុងទឹកទី1បាទឆ្វេងស្ដាំទាត់ស្ដាំរបស់សាឡាធាក់ស្ដាំមួយទៀត ចប់ទឹកទី1ឯណោះ ចប់នឹងជាទីមេត្រីបាទស្វាគមន៍ពុកម៉ែបងប្អូនទស្សនិកជនមកកាន់ការប្រកួតជាបន្តសម្រាប់ការប្រកួតគូអន្តរជាតិនៅលើសង្វៀន Boost Strong បាទការប្រកួតទឹកទី1កន្លងទៅបាទពីការប្រកួតរវាងអ្នកទាំងពីរបាទគុនខ្មែរប៉ះជាមួយនឹងគុនបាទរបស់ប្រទេសបាទម៉ារ៉ុកបាទក៏ធ្វើការហាត់បណ្ដោរឿងលះគួរសម អ្នកទឹកចេញក្រៅ Second out Boostrong King of Power គុនខ្មែរគូមិត្តភាពអន្តរជាតិកម្ពុជាម៉ារ៉ុកទឹកទី2 Round 2 បាទលោកកញ្ញាកដាលលឹកចំណាប់ប្រាប់ថាឲ្យវាយបាទទៅកាន់កីឡាករបង្គោលខៀវបាទចង្វាក់គាត់រៀងថយបន្តិចសម្រាប់កីឡាករបង្គោលខៀវកែងពីលៀបរដ្ឋាបាទសាឡាកលឹងកលឹងទៅនៅលោកកញ្ញាកដាលបាទបើថាមិនមកបានលោកកញ្ញាកដាលជួយបាទត្រូ បាទអូយជង្គង់ឬក៏យ៉ាងណាជង្គង់របស់សាឡាលោកកញ្ញាកដាលស្វែង stop បាទទោះបីជាសាឡារៀងថយបន្តិចតែលៀបរដ្ឋាក៏ត្រូវប្រុងប្រយ័ត្នច្រើនដែររដ្ឋាគៀងគៀងធាក់ឆ្វេងធាក់ឆ្វេងអូយទៅឥឡូវហើយបាទរដ្ឋារៀងចង់ខ្នាញ់ដែរបាទបាទលោកកញ្ញាលឹកចំណាប់ពមៀនលើកទី1ហ៎បាទពមៀនលើកទី1មើលធ្វើឲ្យរៀងចិត្តបន្តិចមើលបាទបាទសម្រាប់សាឡាទាត់ក្រោមមួយដើរចូលធាក់ស្ដាំចាប់កាច់បបលអូយបាទ សាឡាប្រាប់ថាកម្រាតាពីរអិលកែងស្ដាំរបស់សាឡាអត់តន់ហ៊ានបដូរគ្នាជាមួយនឹងលៀបរដ្ឋាទេរដ្ឋាកំពុងតែរោអ្នកបដូរជង្គង់បាទតាមពិតសាឡាគាត់មានព្រៀបខ្ពស់ជាងគាត់ថាគាត់នៅរឿងស្ទើរជង្គង់បាទបាទដល់សាឡាគាត់បកកាយជង្គង់វិញអាចនឹងបដូរគ្នាជាមួយនឹងរៀបរដ្ឋាបាន បាទសាឡាក្រោកឡើងបានលឿនបាទវាយបដើស្ដាប់អ្នកបោះប្លង់ខាងក្រោមបដើកែងស្ដាំរបស់សាឡាបោះជង្គង់របស់រដ្ឋាធាក់ស្ដាំចូលផ្ទៃមុខពេញមួយទៀតបាទសាឡាចាប់ដើមវាយយកបន្ទុបាទវាឲ្យដកថយវាឲ្យដកថយលៀបរដ្ឋាកំពុងតែខ្នាញ់មែនទេហើយបាទវាលៀបរដ្ឋានេះខ្នាញ់ហើយបាទខ្នាញ់ដងថាបាទសាឡាក៏ថយបាទ ជង្គង់លោកកញ្ញាកដាលបាទចាប់ខដែរទាំងពីរបាទសាឡាចូលញាក់ញាក់ឆ្វេងស្ដាំជង្គង់បាទជង្គង់ឆ្វេងកែងស្ដាំរបស់សាឡាបាទបើថាវាយបែបនេះក៏ធ្វើឲ្យរដ្ឋានឹងពិបាកវាយយកទុកមកវិញដែរបាទកែងស្ដាំបាទឆ្មក់បានមួយមួយចាប់ជើងបានអូយបាទដួលបាទដួលច្រើនហ្នឹងក៏ចង់ហត់ដែរបាទអូយយវាយមួយនាទីសិនបាទកាលណាដល់ទឹកចង់អស់ដែរបាទបាទរដ្ឋាហ្នឹងក៏បាទចង់កាំងអាវុធដែរបាទនឹងថាវាយវាយបែបណាឆ្វេងអូរបស់រដ្ឋាជង្គង់របស់សាឡាស ចាប់ទឹក ចាប់ទឹកទី 2 2 End of second round. ជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់ការប្រកួតទឹកទី3បាទទឹកនេះអាចថាជាទឹកក្តៅផងបើសិនជាបាទបាទសាឡា អ្នកឲ្យទឹកចេញក្រៅ បាទពាក់កណ្ដាល second ផ្លូវ round. Boost Strong King of Power គុនខ្មែរគូមិត្តភាពអន្តរជាតិកម្ពុជាម៉ារ៉ុកទឹកទី3 round 3 បាទទស្សនាការប្រកួតទឹកទី3បាទពាក់កណ្ដាលផ្លូវហើយឆ្វេងស្ដាំរបស់សាឡាទាត់ឆ្វេងបាទរដ្ឋារអញ្ចឹងរដ្ឋារអញ្ចឹងអូយអ្នកតូចបោកអ្នកធំបាទហក់ជង្គង់បាទសាឡាមានអ្នកបោះប្លង់ឲ្យទឹកនេះឆ្វេងស្ដាំរបស់រដ្ឋាជង្គង់របស់សាឡាអូយយបាទនៅពេលដែលចូលអោបគឺសាឡាគាត់ចេញបានច្រើនជាងបាទគឺជង្គង់របស់សាឡាឆ្វេងស្ដាំឆ្វេងស្ដាំជង្គង់ស្ដាំរបស់រដ្ឋាឆ្វេងស្ដាំរបស់រដ្ឋាទៅលើសាឡាសាឡាកែងឆ្វេងដូរដៃគ្នាបាទកែងទៅកែងមករុញច្រានអប់ទៅក្នុងសង្វៀនបាទឆ្វេងរបស់រដ្ឋាជង្គង់របស់រដ្ឋាចាប់កាច់ទៅមួយសាទៀតអូយបាទដួលបាទលោកកញ្ញាកណ្ដាល3ត្រកងតាន់បាទដើរចូលធាក់ឆ្វេងពេញឆ្វេងរបស់បាទរុយណែនអូយឆ្វេងរបស់រដ្ឋានេះគឺថយហើយអូចូលឆ្វេងមិញមិញចូលឆ្វេងមិញមិញដូរកែងបាត់កែងបាត់មួយទៀតបាទបដូរគ្នារដ្ឋារយចឹងហើយមកឥឡូវមកទៀតមកមកទៀតសាឡាថយដោយធាក់ស្ដាំកែងឆ្វេងរបស់រដ្ឋាជង្គង់ស្ដាំរបស់លៀបរដ្ឋាលោកកញ្ញាកណ្ដាលក៏ចូលទៅចាប់ញែកទាំងពីរអូយបាទ និយាយពីថាកែងវិញគូនេះអត់ត្រូវទេបើថាត្រូវវិញដឹងជាតិដូចប៊ូស្រងយ៉ាងណាទេបាទកែងវិញគឺមានតាំងពីទឹកទី1ណែកែងរបស់សាឡារដ្ឋាដេញដេញនឹកដល់ស្ដាំមួយទៀតចូលអូយយបាទម្ដាយម្ដាយចង់រេដែរបាទបាទអញ្ចឹងមិនថាបាទអ្នកដេញនឹងក៏មិនចង់ដេញប្រមាណដែរតែបើថាអត់ដេញទេគឺអត់បានវាយជង្គង់របស់រដ្ឋាជង្គង់របស់សាឡាបាទជង្គង់មួយទៀតអត់ដល់បាទលោកកញ្ញាកដាក៏ចាប់ញែក ធាក់ឆ្វេងដើរស្ដាំរបស់រដ្ឋាចាប់កាច់ទៅមួយសាទៀតអាយចង់អស់ដែរបាទរដ្ឋាចាប់កាច់ចង់អស់ក៏កែងបកបាទកែងបកអយថយថយមួយទៀតមើខ្នាញ់បាទអត់អីទេបាទចង់អស់ដែរបាទធាវធាវគឺសាឡាបាទសាឡាចង់អស់អត់ដើរស្ដាំស្ដាំមួយទៀតបាទជង្គង់ឆ្វេងរបស់រដ្ឋាជង្គង់ឆ្វេងរដ្ឋា បាទតតែអោបវាយជង្គង់ខ្លះមកបានវាយបើមិនចឹងទេអត់បានវាយទេបាទសាឡាបាទសាឡាក៏ប្រយ័ត្នឲ្យនឹងថយកែងកែងមួយទៀតបាត់អត់ត្រូវទេបាទជង្គង់របស់រដ្ឋាអូយបាទពេញឆ្ងាញ់ណាស់ដួលបាទរដ្ឋានៅខាងលើអូយយបាទសាឡាចង់ឲ្យបាទអូយយបាទក្រោកលេងចង់រួចចង់អស់កែងឆ្វេងដូរមួយឆ្វេងមួយទៀតរបស់រដ្ឋាចាប់កាច់បោក អាយយបាទអើយអើយឱកាសរបស់រដ្ឋា ចាប់ទឹកទី3 ជនជាទីគោរពនិងជាទីមេត្រីមកមើលរូបភាពជាយឺតកាលពីទឹកទី3កន្លងទៅបាទទឹកទី3នេះឃើញថា បាទសាឡាគាត់ហ៊ានបដូរច្រើនជាងទឹក1ទឹក2អញ្ចឹងការប្រកួតក៏កាន់តែល្អមើលទៅដែរបាទបដូរមួយសាមួយសា អ្នកទឹកចេញក្រៅ Second out Boost Strong King of Power គុនខ្មែរគូមិត្តភាពអន្តរជាតិកម្ពុជាម៉ារ៉ុកទឹកទី4 Round 4 បាទទស្សនាការប្រកួតទឹកទី4បាទអញ្ចឹងពីមួយទឹកទៅមួយទឹកក៏កាន់តែល្អមើលទៅល្អមើលទៅបាទកែងស្ដាំរបស់សាឡារុញច្រានទាត់ស្ដាំពីសាឡាបាទសាឡាប្រាប់ថាត្រូវកញ្ចាប់ការពារ កុសល ក៏លោកកញ្ញាកដាល សូមសម្រួល បាទ ពីរនាទី សុំសម្រួល2នាទីសិនបាទសាឡាគាត់កំពុងតែសម្រួលបន្ទាប់ពីបាទការដែលបាទត្រូវតឡោការពារបាទលោតលោតឲ្យវាធ្លាក់មកក្រោមបន្តិចមកបាទបាទមកមើលរូបភាពយឺតបាទត្រូវតាណាដែរបាទលឿនពេកបិញមិញអូធាក់បាទបាទធាក់ពីរដ្ឋាបាទ លោកកញ្ញាកដាក៏ជួយគក់សិនបាទនេះឆ្វេងបាទច្រត់អីសីទៅ បន្តការប្រកួត បន្តការប្រកួតមិនជាបញ្ហាទេតឆ្វេងរបស់សាឡាឆ្វេងកែងស្ដាំមួយទៀតរបស់សាឡាទៅលើរៀបរដ្ឋាជង្គង់របស់សាឡាកែងដូរគ្នាមកអើមួយទៀតមួយទៀតឆ្ងាញ់ណាស់បាទដល់ដល់កន្លែងឆ្ងាញ់ហើយបាទដល់កន្លែងឆ្ងាញ់ហើយដល់កន្លែងជាដូចប៊ូស្រងហើយដូរឲ្យគ្នាអូយបាទបបេះបបេះផុតផុតមកចុងស្រូវបាទហើយលោកកញ្ញាកដាស្រ័យ stop ចាប់ញែកមួយសិនបាទសាឡាគាត់អត់ចង់លេងទេបាទគាត់ចង់អោបអាយុគាត់ណាល្អគាត់ហ្នឹង វយចង់អស់ដែរបាទកែងកែងឆ្វេងរបស់រដ្ឋាទៅលើសាឡាជង្គង់របស់រដ្ឋាបាទនេះបាទចាប់កាច់បាទមូលឆ្ងាញ់ណាស់ពីរដ្ឋាហើយនឹងសាឡាបាទសាឡាថយដល់ថយសាឡាថយហ្នឹងក៏ថយយកឡើងអីយយបាទកុំរត់បែរខ្នងបាទតបែរខ្នងគេហៅរត់ហើយគេលេងហៅថយហើយបាទធាក់ស្ដាំដល់ស្ដាំមួយទៀតរបស់លៀបរដ្ឋាចាប់កាច់បបល់ជង្គង់ឆ្វេងរបស់លៀបរដ្ឋារដ្ឋាដល់ចូលកែងស្ដាំមួយទៀតឆ្វេងស្ដាំមួយទៀតរបស់សាឡាឆ្មាក់មួយពីរបានល្អបាទការឆ្មាក់មួយពីររបស់សាឡាបានល្អទៅលើលៀបរដ្ឋាបាទការវាយឲ្យដកថយច្រើនក៏ជាកង្វល់មួយដែរបាទសម្រាប់លៀបរដ្ឋាបាទពោលគឺពិបាកវាយអូយតម្រៃថ្វាយផ្កាសោយចូលពេញជង្គង់មួយទៀតរបស់សាឡាចាប់កាច់ណែបាទអាយយបាទរៀងចង់ទុនកម្លាំងរបស់រដ្ឋានៅច្រើនជាងឆ្វេងស្ដាំឆ្វេងស្ដាំមួយទៀតរបស់សាឡាសាឡាតោះស្ដាំចាប់កាច់បវលគ្នាមួយសាទៀតរុញអបទៅក្នុងសង្វៀនបាទជង្គង់របស់រដ្ឋាបាទរដ្ឋាតអត់បុកឲ្យស្អត់ទេអាចពិបាកខ្លួនឯងណាឆ្វេងស្ដាំឆ្វេងស្ដាំបាទអូយបាទដៃរបស់សាឡានេះល្អអញ្ចឹងរដ្ឋាបុកឲ្យស្អត់ទៅដល់ស្ដាំមួយទៀតបាទអាយយបាទអ កុសល1 អូយក្រោកយូរពេកហើយបាទ 3 បាទរាប់តែក្រោកយូរពេក 5 បាទមានន័យថាថម Six ថយកម្លាំងឬ Seven ក៏កេងចំណេញពេល Eight វេលា បុក អញ្ចឹងលោកកញ្ញាកដារាប់បាទ បន្តការប្រកួត តែកាលណា Continue ក្រោកយូរចង់គេចំណេញពេលវេលាអត់ទេហក់ទាត់មួយអូអូយថែមមួយជើងទៀតបាទ កុសល អូយយ សូមសម្រួល2នាទី បាទបាទរដ្ឋាកំពុងតែបាទឈឺចុកចាប់អញ្ចឹងសាឡាក៏បានពេលសម្រាកដែរបាទបាទបាទសម្រួលសិនបាទឥឡូវសុំទឹកត្រជាក់តិចមកបាទបាទយកមកមើលរូបភាពយឺតៗបាទយកមើលចំណាស់លោតតលោតតកំឡុងពេលដែលទប់មួយហ្នឹងក៏បាទ free ជូនមួយជើងទៀតអីបាទអានេះអត់បន្ទុអីណាបាទតតនេះបាទបាទខាត់លឿនតិចបាទ តការ សាឡា ប្រកួត Continue បាទចុងទឹកអីបាទចុងទឹកដេញតិចតបស្ដាំមួយទៀតដល់ស្ដាំចូលពេញបាទស្គៀមអូយជើងគង់ ចប់ទឹកទី4 ចប់ទឹកទី4ជនជាទីគោរពនិងជាទីមេត្រីបាទសូមអញ្ជើញទស្សនាការប្រកួតជាបន្តបាទមុននឹងចូលដល់ទឹកទី5យើងក៏មានរូបភាពល្អៗកាលពីទឹកទី4កន្លងទៅដែរបាទកែងរបស់ Zalas បាទជាមួយនឹងបាទលាវប្រថាបាទគឺមានភាពជួចិត្តមែនទែន អ្នកឲ្យទឹកចេញក្រៅ Second out Boostrong King of Power គុនខ្មែរគូមិត្តភាពអន្តរជាតិកម្ពុជាម៉ារ៉ុកទឹកទី5ជាទឹកផ្ដាច់ព្រាត់ Final round បាទទឹកទី5ដែរជាទឹកប្រាច់ព្រាត់បាទយើងចាំមើលទឹកទី5នេះទៅមើលបាទបាទណានាមានព្រៀបជាងណានាបាទលៀបរដ្ឋាប៉ះគ្នាជាមួយនឹងសាឡាសអេដាងនេះក៏មិនជាងាយស្រួលទេបាទគឺពិបាកដែរបាទបាទញាក់ចោញាក់ឡើងដេញស្ដាំរបស់រៀបរដ្ឋាចាប់បោកតែម្ដងអូយបាទចង់ឈឺដៃបាត់ហើយបាទ បកស1 បាទអូ 2 បាទ 3 ឈឺដៃបាត់ទៅហើយបាទ 4 5 6 បាទ 7 8 បាទអត់ 9 ទេ 10 បាទឈឺដៃបាត់ទៅហើយបាទចាំឲ្យគ្រូពេទ្យបាទពិនិត្យមើលសិនបាទបាទបាទរបួសស្រាលឬក៏របួសធ្ងន់បាទយើងចាំមើលជាក់ស្ដែងបាទសំខាន់នេះគឺជាបាទក្បាច់បាទចាប់កាច់ទៅអឺបាទបាទចាំមើលរូបភាពទីសាថ្មីបាទប្លង់ពីលើ បាទការចាប់លើកទៅ ជ័យជំនះបានទៅលើកីឡាករបង្គោលក្រហមលៀបរដ្ឋាដែលផ្ដួលគូប្រកួតឲ្យបោះបង់ការប្រកួតនៅក្នុងទឹកទី5